ក៏មិនដាច់លក់អីក៏មិនដាច់មកព្រឹកហើយកុំអោយមានអ្នកចូលទិញសំបីម្នាក់ហឹមអញហើយឲ្យគេចូលទិញអាម៉េចបើលក់ដូរតែរបៀបហ្នឹងលក់ដូរអត់មានមើលភ្ញៀវទេឈ្ងោកមើលតែរឿងភាគអ្នកទិញគេមកដល់ដើរហួសដើរហួសទៅបាត់រកស៊ីអាចឹងចឹងមិនដឹងថ្ងៃណាមានទេអាហើយចុះឯងនេះបើដឹងតែខ្ញុំជាប់មើលរឿងហើយឯងមិនមិនទៅមើលភ្ញៀវទៅខ្ញុំតែហ៊ានចេញមកផ្លែតមកវិញដឹងតែតាមសាច់រឿងអត់ទាន់ហើយខំអើយខំឲ្យរឿងភាគហ្នឹងមួយថ្ងៃបញ្ចូលកាត3ដង កាតយកមកលក់ទុកឲ្យភ្ញៀវអត់ទាន់បានមួយអាទិត្យផងបញ្ចូលអស់ណែឯងរអ៊ូម៉េះរឿងគេថតអស់លុយរាប់ម៉ឺនដុល្លារគ្រាន់តែមើលអស់កាតប៉ុណ្ណឹងសោះអីក៏ពិបាកម៉េះបាក់ម៉េចអានេះកាតទុកលក់ឲ្យគេរួចឯងយកទៅបញ្ចូលអស់ហើយបានលុយអាណាយកមកលក់ទៀតតប៉ែហ្មងអារឿងពងល្អមើលផងមើលរអ៊ូរអ៊ូខូចអារម្មណ៍គេអស់ចែចែចាក់សាំងមួយចែអើយចែណ៎គេមកចាក់សាំងអាចឹងបានលក់អត់ដាច់សាំហ្មងដល់កន្លែងល្អមើលផងអានេះវើយមកចាក់សាំងអីពេលនេះចាំបន្តិចទៀតចាំមកចាក់អត់ទេដាច់ភីអញអស់លីងបើវាអស់ឥឡូវឲ្យចាំបន្តិចទៀតមិនចែអើហើយចាក់ប្រហែលលីត្រសាំង1លីត្រប៉ុន្មានចែឆាតចូលផេកឆាតអីគេចង់ដឹង1លីត្រប៉ុន្មានឆាតចូលផេកមកអេវាមិនដែលគ្រាន់តែតម្លៃសាំងសោះឲ្យឆាតចូលផេកដែរណែឲ្យលឿនលឿនមកអញបញ្ញាប់មើលរឿងណាបើអត់ឆាតទេបដាម៉ូតូទៅមុខទៀតទៅយ៉ាប់ហ្មងចាក់1លីត្រមកអញ្ចឹងចាំយកមកឆាតចូលផេកតោះឯងរៀបចំខ្លួនហើយនៅទៅណាយីទៅណាទៅខ្ចីលុយគេបានលុយអាណាទិញអីវ៉ាន់យកមកលក់ទៀតបើឯងលក់ដូរតែម៉ាក់ម៉ាក់ហ្នឹងងាប់អាចាស់មិនតន់សងគេផងទៅខ្ចីទៀតណាអឺឲ្យបើមិនខ្ចីឲ្យខ្ញុំទៅរកអាណាបានទៀតមកទៅតែមួយផ្លែទេអើតោះតោះ ម៉ាម៉ាម៉ា ហើយយំអីអាបញ្ញា ម៉ា អូរកម៉ែឯងអីនោះម៉ែឯងកំពុងញ៉ាយគ្នាជាមួយឆ្កែទៅឆាប់ទៅមកយំជំទាលដាក់អញអីគេអានេះ ម៉ា យីឯងគ្រូនេះខ្លាំងអ្វីចេះនិយាយជាមួយកូទៀតអើខ្ញុំរកតែអាចឹងចឹងតោះទៅជួបលោកគ្រូបន្តិចឯងសួស្តីលោកគ្រូមុខនឹងមុខជាពាក់លុយគេហើយនេះហាមិនលោកគ្រូដឹងយីច្បាស់បើគេនេះនិយាយមិនច្បាស់អាម៉េចមិនលុំលុំទេណាពីរអ្នកឯងនេះទៅតែមកពីខ្ចីលុយគេមែនអត់បាទបាទលោកគ្រូមែនតើអូយច្បាស់មែនអើហើយមកនេះមានការអីឲ្យលោកគ្រូជួយមែនទេមានលោកគ្រូមានអឺខ្ញុំទាំងពីរអ្នកប្តីប្រពន្ធនេះរកស៊ីអីក៏មិនសល់រកស៊ីចេះតែខាតមួយថ្ងៃមួយថ្ងៃអត់មានភ្ញៀវចូលមកទិញអីវ៉ាន់សោះមានតែអ្នកមកទាលុយឥឡូវម៉េចចង់ឲ្យគ្រូជួយកុំឲ្យគេមកទាលុយមែនទេបាទបាទលោកគ្រូបើជួយកុំឲ្យគេមកទាលុយបានលោកគ្រូជួយកូនចៅផងអញ្ចឹងអើនេះរបស់ស័ក្តិសិទ្ធិមានវានៅជាប់នឹងខ្លួនធានាថាម្ចាស់លុយជួបផ្លិចជួបផ្លិចដឹងថាមិនហ៊ានទាលុយពីឯងវិញទេរួចអានឹងស្អីគេទៅលោកគ្រូជុំក្រឡងការពារមិនឲ្យគេទាលុយស័ក្តិសិទ្ធិណាស់លោកគ្រូមិនមែនចេះតែប្រម៉ូទទេបើមិនជឿសាក់ជាមួយទៅដឹងហើយអូអូរបស់ស័ក្តិសិទ្ធិណាស់ឯងលោកគ្រូបើពួកខ្ញុំជាវគិតតម្លៃអាម៉េចដែរចង់ដឹងតម្លៃឆាតចូលផេកលោកគ្រូមកងាប់ហើយហើយប្រាប់ឥឡូវអត់បានមែនលោកគ្រូអត់បានទេរបស់ស័ក្តិសិទ្ធិចេះតែប្រាប់ផ្ទាល់មាត់អាម៉េចឆាតចូលផេកមកចាំលោកគ្រូឲ្យ QR code លោកគ្រូយីអាឡ័យតែជាប់ភ្ញៀវអញ្ចឹងតើបើអត់ឃើញយកលុយទៅសងសោះណែផុតកំណត់2ថ្ងៃហើយណាឯណាលុយសន្យាថាសងនោះ អ្នកគ្រូអាខ្ញុំសុំពេលមួយថ្ងៃទៀតមកណានេះមកពីរវល់ពេកទើបអត់មានពេលយកលុយទៅសងចាំស្អែកទៅណាអ្នកគ្រូណាអ្នកគ្រូស្អាតយ៉ាប់មែនម្ដងថាថ្ងៃនេះថ្ងៃនោះអត់ច្បាស់សោះឥឡូវស្អែកក៏បាន តែហាមណាអត់មានសុំលើកពេលទៀតទេ បាទបាទខ្ញុំដឹងហើយអ្នកគ្រូអរគុណណាឯងឯងអត់ស្រួលទេអីមិញខ្ញុំបាញ់លុយឲ្យលោកគ្រូរួចហើយលោកគ្រូអាក្រែងលោកគ្រូពូកែអីអាម៉េចបានគេមកទាលុយបានចោះអូមិនថាគ្រូមានវត្ថុស័ក្តិសិទ្ធិមែនតែរបស់អស់នេះសុទ្ធតែមានដំណំគឺមិនអាចគ្រូយកមកប្រើខ្លួនឯងបានទេពួកឯងយល់អត់អូយល់ហើយយល់ហើយលោកគ្រូបើអញ្ចឹងពួកខ្ញុំសុំលាលោកគ្រូសិនហើយណាអើអើទៅចោះទៅចោះលុះស្អែកឡើងមកអបកាច់លុយថាខ្ចីតែមួយខែទេឥឡូវជាងមួយឆ្នាំហើយវាមិនខ្ចីនឹកនាសងឯងសោះចាំមើលដល់ផ្ទះដឹងតែតបងហើយឯងអឺតាដុកមកទាលុយបាត់ឯងហឹមរួចឯងជពាក់គាត់ប្រមាណជពាក់5000ថ្លៃទឹកថ្នោតជូរខ្ញុំស្មានតែគាត់ភ្លេចឯតានេះជាងមួយឆ្នាំហើយនៅចាំទៀតងាប់ហើយ5000សោះក៏មកទៀតដែរតែកំភៃឯងនេះចំកន្លងវត្ថុស័ក្តិសិទ្ធិចាំមើលខ្លាំងដោយលោកគ្រូថាឬអត់ជុំគ្នាល្អណោះហាមិនឲ្យជុំគ្នាអាម៉េចបើផ្ទះខ្ញុំនៅហ្នឹងហើយតាមមករកទិញអីមែនអញមករកមករកអេអញមករកអីគេភ្លេចឯនេះដើរមកពីផ្ទះច្បាស់ណាស់ថាមករកអើយចាស់ហើយអាសាភ្លេចមែនវៃឯងអើយស័ក្តិសិទ្ធិមែនអេតាបើថាភ្លេចទៅផ្ទះវិញហ្មងទៅចាំនឹកឃើញចាំមកវិញអើអញទៅវិញហើយចឹងជុំអាមិនចេះនេះយូរយូរទៅភ្លេចភ្លាំងអស់មិនដឹងថាមកផ្ទះវាមានការអីអើយចាស់ហើយពិបាកចឹងណាហូយមកទៀតហើយឯងម្ដងនេះជុំកន្លងជួយបានឬអត់នេះអើយាយតយជពាក់គាត់2លានឥឡូវមកទាបាត់វាអាម៉េចវាដល់ថ្ងៃហើយមិនឃើញយកលុយមកសងឯងសោះយើអាក្មេងៗអស់នេះពេលមកខ្ចីលុយវានិយាយដាក់ឯងឡើងស្រួលដល់តែពេលសងតតែឯងដើរមកទាវិញយាយមកលេងទាំងព្រឹកហ្មងនេះហើយនាំអាជ្រួញមកទៀតមកនឹងសង្ស័យមករកទិញអីហូបហ្មងហេយាយមិនមែនមកទិញអីហូបទេមកនឹងគឺថាណែណែឯងឯងជុំកន្លងឲ្យលឿនលឿនអេភ្លេចអស់ហើយវៃអត់ដឹងថាមករកអីទេនេះមើលរកនឹកសិន រកនឹកតាមសម្រួលសិនទៅយាយមិនអីទេណាហាឯងឯងឆ្កែពំឆ្កែពំពំអីពំអីពំអីគេឯងនោះវាពំចំកន្លងទៅបាត់ហើយអឺឲ្យកាន់អាម៉េចនេះអត់ចេះប្រយ័ត្នសោះអេមករកអីទៅណោះអូដឹងហើយដឹងហើយណែអាពីរនាក់រួចលុយខ្ចីយាយសន្យាថាសងអាម៉េចហើយអាចប់សាបបាត់ហើយឯងឯងឯងទៅឆាប់រត់ទៅយកជុំកន្លងមកវិញមកហើយអាណាទៅដណ្ដើមពីមាត់ឆ្កែមកវិញទេឯងបើរត់ដល់ណានៃបាត់ហើយអាម៉េចនេះយាយសួរថាលុយថ្ងៃណាសងអាខ្ញុំសុំពីថ្ងៃទៀតមកយាយតាមពិតលុយមានហើយតើថាយកទៅសងយាយតែចង្រៃអីឆ្មាពំលុយអស់ឥឡូវសុំពីថ្ងៃទៀតមកណាយាយពីថ្ងៃអាម៉េចទៀតទេអានេះហួសពីថ្ងៃរួចហើយតើឯងនៅចង់សុំពីថ្ងៃអីទៀតយាយអើយសុំតែពីថ្ងៃទៀតទេណាធ្វើម៉េចបើអត់មានលុយមែនបើមានខ្ញុំចាំបាច់ទៅខ្ចីលុយយាយធ្វើអីយាអាពីរអ្នកឯងពេលខ្ចីនិយាយហំណាស់សន្យាថាសងថ្ងៃនេះថ្ងៃនោះដល់ឥឡូវមកសុំពជាពេលឥឡូវយាយទុកពេលឲ្យ2ថ្ងៃទៀតតែបើលើស2ថ្ងៃមិនព្រមសងអញហៅប៉ូលីសមកសួរនាំដល់ផ្ទះហើយវើយបាទយាយសុំតែ2ថ្ងៃទេចាំខ្ញុំយកលុយទៅសងវិញអើយាយទៅវិញហើយកុំភ្លេចណាមកពីឯងនឹងកាន់ជុំកន្លងអត់ជាប់ ឥឡូវទៅរកណាឃើញបើឆ្កែវាពំដល់ណានៃបាត់ហើយយីហើយខ្ញុំមិនដឹងថាវាមកពំខំកាន់ឡើងជាប់អីតាឥឡូវគិតអាម៉េចតែជាមួយទៀតអីជាវអីគេគ្រាន់តែជុំកន្លងមួយនឹងបាញ់លុយឲ្យលោកគ្រូអស់2លានមានលុយអាណាទៅជាវទៀតឥឡូវមិនបាច់ទេនាំគ្នាសារ៉េមន់ទាយកលុយទៅសងគេវិញទៅហើយជីវិតអើយសំបីតែជុំកន្លងក៏វាមិនជួយដែរ។